បុគ្គល4ចម្ពោះដែលមានឧបការៈគុណមុនគេបង្អស់គឺ1ព្រះពុទ្ធជាអ្នកមានគុណលើពុទ្ធបរិស័ទទូទៅ2ព្រះមហាក្សត្រជាអ្នកមានគុណលើអាណាប្រជានរាស្ត្ររបស់ខ្លួន3ឪពុកម្ដាយជាអ្នកមានគុណលើកូនចៅប្រុសស្រីគ្រប់រូប4ឧបជាឬគ្រូបង្ហាត់គ្រប់វិជ្ជាជាអ្នកមានគុណលើសិស្សានុសិស្សទាំងឡាយបុគ្គល4ចម្ពោះនេះជាបពការីជនទុកដូចជាដើមឈើប្រកបដោយមែកស្លឹកសាខាមានម្លប់ត្រជាក់ត្រជុំកើតសុខស្រួលសម្រួលជីវភាពរបស់ខ្លួនឲ្យមានចំណេះចំណាំប្រចាំជីវិតមានឧទ្ធានៈសេចក្តីព្យាយាមប្រឹងប្រែងអបមាទៈមិនឲ្យធ្វេសប្រហែសក្នុងរឿងអកុសលចូលមកបៀតបៀនសញ្ញមៈសេចក្តីសង្រួមទាំងកាយទាំងចិត្តដើរផ្លូវក្នុងដំណើរដែលត្រឹមត្រូវតមៈអប់រំចិត្តទូមានចិត្តមិនលុះនៅសេចក្តីប្រាថ្នាចង់មានចង់បានហួសហេតុដែលដើរក្នុងផ្លូវចំនួនខុសច្បាប់ឡើយចាំទុកណាអ្នកដែលជួយយើងដូចជាប្រាប់ផ្លូវដែលយើងកំពុងតែវង្វេងទិសដូច្នេះខុសត្រូវយ៉ាងណាយើងគួរគិតគ្នេខ្នន់មិនគួរបៀតបៀនឬប្រទូតបវេឃ្នើជន់តលិចអ្នកដែលមានគុណលើយើងឡើយព្រោះការដែលយើងវេឃ្នើរមិលគុណបៀតបៀនប្រទូតបអ្នកដែលជួយចិញ្ចឹមបីបាច់ថែរក្សាការពារនៅភ័យអន្តរាយកុំឲ្យកើតឡើងនោះតែងជួយបង្ហាត់បង្ហាញនៅផ្លូវដែលជាទីទៅក្នុងដំណើរជីវិតមួយនេះឲ្យល្អទៅបាន